មានជាតិទូអែមឆ្ងាញ់អូអ្នកប្រឡាច់អើយប្រឡាច់ដល់លើហើយប្រឡាច់ប្រឡាច់ធ្លាក់លើនោះខាងខាងហ្មងទៅប្រឡាច់ទៅមាននៅមជ្ឈមណ្ឌលវត្តភ្នំ168សាយម៉ាយខ្មែរចង់ញ៉ាំមាន